ផ្លូវរត់ផ្លូវល្បឿនលឿនថ្មីហាណូយហូជីមិញនឹងកាត់បន្ថយពេលវេលាធ្វើដំណើរពី30ម៉ោងមកត្រឹម5ម៉ោងទរទេសិកជនវៀតណាមនឹងសាងសង់ផ្លូវរត់ភ្លើងល្បឿនលឿនតម្លៃ67,000លានដុល្លារតភ្ជាប់ពីរដ្ឋធានីហាណូយទៅទីក្រុងហូជីមិញគណៈគម្រោងនេះគឺសំខាន់និងត្រូវការជាខ្លាំងចំពោះហេដ្ឋារចនាសម្ព័ន្ធដើម្បីជំរុញកំណើននិងលើកកម្ពស់កេរ្តិ៍ឈ្មោះរបស់ខ្លួនក្នុងចំណោមវិនិយោគិនបរទេសផ្លូវដែកដែលនឹងលាតសន្ធឹងជាង1500គីឡូម៉ែត្រពីរដ្ឋធានីហាណូយទៅមជ្ឈមណ្ឌលពាណិជ្ជកម្មរបស់ប្រទេសទីក្រុងហូជីមិញនឹងកាត់បន្ថយពេលវេលាធ្វើដំណើរបច្ចុប្បន្នតាមរថភ្លើងពី30ម៉ោងទៅប្រហែល5ម៉ោងវិញសេចក្តីថ្លែងការណ៍មួយនៅលើគេហទំព័ររបស់សភាវៀតណាមបានបង្ហាញថាសភាជាតិបានបោះឆ្នោតអនុម័តសេចក្តីព្រាងច្បាប់ស្តីពីគោលនយោបាយវិនិយោគសម្រាប់គម្រោងផ្លូវដែកល្បឿនលឿននៅលើអាក់ខាងជើងនិងខាងត្បូងមែនទែនទៅប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធដឹកជញ្ជូនរបស់វៀតណាមត្រូវបានចាត់ទុកថានៅមានកម្រិតដោយបណ្ដាញផ្លូវថ្នល់កំពុងសាងសង់តាមតម្រូវការនិងប្រព័ន្ធផ្លូវដែកដែលមិនទាន់មានការអភិវឌ្ឍដង់ស៊ីតេផ្លូវល្បឿនលឿនគឺជាផ្នែកមួយទៀតបំផុតនៅក្នុងតំបន់បើទោះបីជាវៀតណាមកំពុងជំរុញពង្រីកវាក៏ដោយគណៈពេលដែលតម្លៃដឹកជញ្ជូនតាមផ្លូវគោកគឺស្ថិតនៅក្នុងចំណោមតម្លៃខ្ពស់បំផុតវៀតណាមគឺជាទិសដៅពេញនិយមកាន់តែខ្លាំងឡើងសម្រាប់ធុរកិច្ចបរទេសដែលកំពុងរើបង្វិចចេញពីចិនប៉ុន្តែហេដ្ឋារចនាសម្ព័ន្ធដែលមានគុណភាពទាបកំពុងតែខ្លាយជាឧបសគ្គសម្រាប់ការវិនិយោគដែលកំពុងកើនឡើងលោកដានម៉ាទីនទីប្រឹក្សាធុរកិច្ចអន្តរជាតិនៃក្រុមហ៊ុន Design Shira និង Associate បានអះអាងថាគម្រោងនេះនឹងពង្រឹងសេដ្ឋកិច្ចវៀតណាមគម្រោងនេះនឹងធ្វើឲ្យវៀតណាមកាន់តែងាយស្រួលសម្រាប់ការនាំសមាសធាតសំខាន់ៗក្នុងការឈានទៅដល់មជ្ឈមណ្ឌលផលិតកម្មនិងពន្លឿនការដឹកជញ្ជូនទំនិញផ្លូវដែកនឹងជំរុញការផលិតកាត់បន្ថយពេលវេលាដឹកជញ្ជូននិងពង្រឹងទូននីតិរបស់វៀតណាមក្នុងខ្សែច្រវាក់ផ្គត់ផ្គង់សកលគួរបញ្ជាក់ថាវៀតណាមគ្រោងចំណាយថវិកា67,000លានដុល្លារលើផ្លូវរថភ្លើងល្បឿនលឿនដោយមិនពឹងពាក់ទុនបរទេសគម្រោងនេះគ្រោងនឹងចំណាយពេលត្រឹមតែ8ឆ្នាំប៉ុណ្ណោះដោយចាប់ផ្ដើមពីឆ្នាំ2027ហើយមានគោលបំណងបញ្ចប់នៅឆ្នាំ2035សមរម្យលោកថារដ្ឋសភាវៀតណាមបានលុបចោលគម្រោងដូចគ្នានេះក្នុងឆ្នាំ2010ដែលត្រូវចំណាយ56,000លានដុល្លារអាមេរិកព្រោះវាត្រូវចំណាយថ្លៃខ្លាំងពេក